ខ្ញុំយោបាទបងបាទតាមទៅដាក់មួយទីសាថ្មីអឺពូខ្មែរបងប្អូនទាំងអស់គ្នាអឡោបបស្មានគេងហើយត្រៃប្រមាណបងប្អូនទាំងអស់គ្នាចូលមកកំពេចធ្វើការចុចឡាយចុចស្យ៉ាបងម្នាក់មួយផងមានអ្នកបងទីអូនស្រឡាញ់ស្ទើរលេបម៉ាក់នីម៉ាក់នីអត់តន់គេស្មានហ្នឹងម៉ាក់នីបាត់ប្រមាណថ្ងៃមិនអត់ឃើញក្រមុំតូចឡាយអញ្ចឹងអូមករយៈមុនហ្នឹងកូនក្រមុំតូចឈឺប្រាសាយធំមកអត់បានឡាយសុំច្បាប់មេឡើងកលាខែបាត់មុខឡើងកលាខែនេះហៅឡូក្មួយប្រុសបាទសួស្តីមេងតោះមកបងប្អូនអរគុណចូលមកពីធ្វើការចិញ្ចឡាជាសាអូនអ្នកមួយអូននឹងប្រាប់ពីមូលហេតុដែលមិនឃើញបងអនឡាញមួយរយៈធំហាយបងបាទសួស្តីបងនឹកតាបាទនឹកនឹងគ្នាបងនឹកបានមកធ្វើការឡាយវិញបងហាយបាទហាយមនី Hello តោះតោះឥឡូវកុំមតូចជានៅបាទជាបងជាបាន2ថ្ងៃហើយធូរអត់2ថ្ងៃបាត់ខោឥឡូវលេងក្តៅខ្លួនលេងអី
នឹកត្រង់ថ្មិញហ្នឹងអូឯងមកនឹកថ្មិញខ្ញុំខ្ញុំកងព្យាបាលហើយបងកងព្យាបាលហើយចិត្តចិត្តបានដាក់ឲ្យចិត្តដូចឯងហេវិនសេនយូអូឡាញតោះមកអូនចូលមកធ្វើការចិញ្ចឹមចិញ្ចាអូនណាមួយកូនកំមុំតូចឈ្មោះអីបងបានកូនកំមុំតូចមករយៈមុនហ្នឹងអត់បានឡាយហ្នឹងគឺគាត់ផ្ដាសាយធំទៅប៉េតផលិតឲ្យប៉េតកថតមើលចែកអត់បាត់ស្មានតាលេសួតមានលេសួតណាបងៗដល់ពេលថតមើលបេះដូងក៏ធម្មតាហើយចំណាយឯសួតវិញកាត់អីតែបញ្ហាតែមួយគាត់ប្រសាយធំហើយខជាប់រហូតតែឡើយបានជាឡើយដាក់ចិត្តគៀងលែងទៅឈឺហើយបងអូនកូនកំមុំតូចឈឺមែនបងបានកូនកំមុំតូចឈឺឡើយបានធូរបានជាបងបាត់មុខយូរម៉េះអ្នកអូនទាំងពីរបានអូនចង់តែធ្វើការបងព្រោះដូចថាបងប្អូនក៏ឈឺក៏ដល់ស្រួលខ្លួនដល់ពេលអញ្ចឹងពួកខ្ញុំក៏សូមច្បាប់មេមកយៈធំដើម្បីធ្វើការព្យាបាលខ្លួនត្រដងអលិសុតអីតែ3 4ថ្ងៃ2 3ថ្ងៃបានម្លាយវិញតែម្ដងនេះប្រាសាយធំលេងរាក់ខែយកហ្មងលើគាត់មិនហើយបងអូគាត់បានធួតបងគាត់ឈឺឥឡូវក៏លេងក៏លេងអីឯងបានជាបាន2ថ្ងៃបងកូនកំមតូចតើណាអូនអត់ឃើញអញ្ចឹងកូនកំមតូចឲ្យញ៉ាំឆ្នាំឥឡូវគេលោកបាត់តើពុកម៉ែអូនអរគុណចូលមកកំភ្លេចធ្វើការចិញ្ចឹមចិញ្ចាអូនដាក់មួយជូនពរគាត់ឆាប់ជាផងបងបានអរគុណច្រើនបងអរគុណម៉ែបងប្អូនតែតាំងតាស្រឡាញ់ជួយចិត្តនិងជួយគ្រប់គ្រងកន្លងមករហូតមកដល់ឥឡូវមិនថាបងប្អូនបាត់មុខមករយៈបងប្អូនចូលមកធ្វើការវិញពុកម៉ែបងប្អូននៅតែស្រឡាញ់នៅតែគ្រប់គ្រងនៅតែបារម្ភនៅតែសួរសុខទុក្ខបងប្អូនទាំងពីរបងប្អូនមានតែម្រាមដៃដល់អរគុណពុកម៉ែបងប្អូនដល់អ្នកគ្នាដែលស្រឡាញ់ជួយចិត្តនិងជួយគ្រប់គ្រងមករហូតកូនកំមតោឈឺត្រៀមចាញ់បត់អីយ៉ាមានណាកាំម៉ាក់នេះតែមួយឯងមួយឯងក៏លឺពីរយ៉ាងម៉េចហ្នឹងគឺទឹកមុខគេឡើងស្លើហ៎ណាកូនកំមកូនណាឥឡូវគាត់បានជាបងបងពុកម៉ែបងអូនអ៊ំពូមីងតានិយាយទៅអស់គ្នាឥឡូវកូនកំមតូចបានជាជា2ថ្ងៃហើយអ
ជួនពរកូនក៏បងតើឆាប់ជាបាទអរគុណច្រើនបងតាប្រមាមអូនចូលមកឡាចៅអ្នកមួយប្រមាមអូនឆ្ងល់អីមានចង្អល់ខ្លាំងណាស់ប្រមាមអូនអាចសួរបានតែលក្ខខណ្ឌមកនៅក្នុងការឡាយហ្នឹងអូនឆ្លើយតបប្រមាមអូនដល់អ្នកនេះជួនពរកូនក៏មកតើឆាប់ជាបាទអរគុណច្រើនបងអរគុណបងបងឥឡូវកមុំតូចជានៅកូនកមុំតូចជាបងបាត់ប្រមាណថ្ងៃដល់ឃើញកមុំតូចឡាយអញ្ចឹងអនៅតាមអាយ៉ាងមុនហ្នឹងកូនកមុំតូចឈឺបងក្អកបាត់តែក្អកអរសាររមាស់កកាសាយធំបងអូពុកម៉ែបងអូនមានអ្នកអូនអត់តែអ្នកលក់អ្នកលក់លួយចៃអ្នកលក់ទុកអឺឡាយលក់ទៀតតែផលិតផលហ្នឹងចា៎ប៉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 ហឹមមិនដាក់ចាក់ទេអត់តាំងតាំងនេះសាច់ Hello ពុកម៉ែបងប្អូនអរគុណអត់ឡាយនៅផ្ទះពុកម៉ាក់ការ៉ាតេអីតោះតដាច់ខែហ្នឹងបងដាច់ខែហ្នឹងអាចបានតឡាយមួយបងវិញគាត់ចង់អីហើយគាត់តាបានឡាយមួយបងពេលនៅក្បែរគាត់គឺដឹងតែសប្បាយចិត្តគ្រប់ពេលវេលាហ្មងតាក់តាក់អ៊ីនធឺណិតអ៊ីនធឺណិតអីអើយពេលសល់មួយថ្ងៃហ្នឹងខំខំអឹមសល់មិនខំដាក់ឡាយវិញបែរជាដាក់ লাই ម្ដងហើយលោតចេញវិញដល់ពេលអញ្ចឹងក៏ដាក់ লাই ម្សាទៀតលោតចេញម្សាទៀតក៏លេងបាន লাই ក្រោយទៅ
អត់មានខប្រាប់លេចូលស្តុកនៅសោះអូលេចូលស្តុកឲ្យតាបងលេចូលស្តុកឲ្យសម្រាប់លេលៀបខ្លួនចូលស្តុកឲ្យតាបងមានអស់ស្តុកហើយមានយោតាបងកូនក្មុំតូចណាស់បាទអរគុណមកតែអ្នកកូនក្មុំតូចតាបងបងតាចូលមកអភិធ្វើការចេញឡានចេញស្អអនណាមួយចុះថាចាំខលប្រាប់ផ្លេចដែរស្លៃនៅអ៊ីស្លៃនៅអត់តោះណងខ្ញុំតែសួរបងថ្ងៃមិញអត់តោះចូលស្តុកអាហ្នឹងបងបាក់តែរឿងអត់ស្លៃជូតដែរនេះបាទសុំទោសផងបងឥឡូវលេចចូលស្តុកហើយបងលេចចង់ឲ្យថាដល់ពេលចិត្តតែមានអ្នកឆាតមកសួរតបតបហើយសួរបាត់មុខបាត់អីចឹងទៅហើយសួរបាត់ឃើញតឡាយគាត់សួរច្រើនបាត់មុខអាយ៉ាងហ្នឹងគឺឆាតមកច្រើនតែពេលតបអស់យប់មិញហ្នឹងតបអស់តាមបាត់មុខអាយ៉ាងគឺតបពួកម៉ាបងប្អូនអស់គ្នាឆាតមកសួរតបតបឆាតមកសួរបាត់មុខតាណាឥឡូវតបអស់លេងហ៎បងបានចាំពេលបងប្អូនបិទកាលហើយចាំអូនតតងតែបងមសាទៀតណាបងណាសោតសម្បោបងប្អូនប្រុសចូលមកអំពេចធ្វើការចុច like follow បងមួយផងហើយ share ផងណាបងឥឡូវធ្វើការណាអូនតាប្រមាបងអូនអូនសំសំធ្វើការចុច like ចុច share បងអូនម្នាក់មួយណាប្រមាបងអូនបាត់មុខយូរហើយបានទីបានសម្រាប់ស្លៃគឺនៅអីតាមចូលស្តុកទេតាបាឡេតាមបាត់ជំឈុតស្ប៉ាម៉ាស់បិទមុខសាប៊ូដល់ខ្លួនគឺមានក្នុងស្តុកទាំងអស់បងប្អូនចង់បានផលិតផលឡាកម្មគ្រប់មុខគឺមានគឺអត់មានតែមុខទេស្លៃអត់តាមចូលស្តុកតាប្រមាបងឥឡូវបងសូមធ្វើការណែនាំពីផលិតផលឡាកម៉ូនីមួយនីមួយប្រមាបងបានដឹងពីគុណភាពនិងការប្រើប្រាស់នៃផលិតផលឡាកម៉ូនីមួយនីមួយសម្រាប់ប្រមាបងដែលមានបញ្ហាក្លិនខ្លួនក្លិនក្លៀកមុនទ្រូងមុនកាប់ដាច់មុនក្រោមប្រមាបងទាំងអស់គ្នាចេញជាមួយនឹងសាប៊ូដល់ខ្លួនឡាកម៉ូយកទៅដោះប្រមាបងធានាឲ្យជាមួយគុណភាពមកដបតា10ដុល្លារណាប្រមាបង3ដង25ហ្វ្រីសេវាដឹកជូនមាន3ក្លិន3ពណ៌សម្រាប់ប្រមាបងអរគុណជ្រើសរើសមានពណ៌សផងប្រាឈប់ជាមួយនឹងពណ៌មាសណាបងណាមាន3ក្លិន3ពណ៌មកដប10ដុល្លារគឺជាលើខ្មែរ40000រៀលបងបើបងយក3ដង25ហ្វ្រីសេវាដឹកជូនចំណែកឯចំណុះនៃសាប៊ូហ្នឹងគឺ650អំបិលបងគឺច្រើនខ្លាំងមែនតើបងប្រើម្នាក់ឯងបានរយៈពេល1ខែកន្លះអីហ៎
បានអស់ចំណែកឯឆ្នាំបាត់ជាប់អាស័យរីបងប្អូនដែលមានបញ្ហាអាចរុយមុខជាប់មិនថាជាប់តិចឬជាប់ខ្លាំងទេបងទិញយកទៅញ៉ាំមកបងជាមួយនឹងឆ្នាំបាត់ជាប់អាស័យរីតែបងប្អូនកំពុងតែទូការគ្រប់គ្រងជាមួយនឹងឆ្នាំបាត់ជាប់ជាខ្លាំងតែម្ដងព្រោះបងប្អូនទិញយកទៅញ៉ាំព្រោះបងប្អូនថាគាត់មានបញ្ហាជាប់កម្ដៅថ្ងៃនិងជាប់កំណត់កូនដល់ពេលអញ្ចឹងគាត់សាកទិញយកទៅប្រើគឺគាត់ប្រើត្រូវចាស់ហើយឥឡូវគឺគាត់ទូការគ្រប់គ្រងជាមួយឆ្នាំបាត់ជាប់ខ្លាំងមែនទែនសម្រាប់ឆ្នាំបាត់ជាប់ហ្នឹងជួយបញ្ហាមុខជាប់មុខអាចរុយបងប្អូនមានបញ្ហាខ្លាញ់រុំបេះដូងគឺជួយរំលាយខ្លាញ់រុំបេះដូងបងប្អូនបានទៀតសម្រាប់មកកប៉ុងហ្នឹងគឺមាន30គ្រាប់សម្រាប់បងញ៉ាំបានរយៈពេល1ខែរយៈពេលញ៉ាំវិញគឺពេលព្រឹកបើបងប្អូនមានបញ្ហាជាប់តែបងប្អូនញ៉ាំពេលព្រឹកតែមួយគ្រាប់បានហើយបើជាប់ខ្លាំងបងញ៉ាំ2គ្រាប់តែបងប្អូនមានបញ្ហាកាពះពោះវៀនបងប្អូនធ្វើការញ៉ាំអាហារហើយចាំញ៉ាំជាមួយខាងបាត់ជាប់អាស័យវិញតើបងប្អូនតចូលមកពេលធ្វើការចែកឡើងចិត្តអូអ្នកមួយហើយបងប្អូនទាំងអស់គ្នាដែលមានបញ្ហាជាមួយនឹងមុខមុនមុខខ្មោតមុខអាចរុយពុកម៉ែបងប្អូនទិញជាមួយស្លៃឡាកម៉ោយកទៅជួយបងប្អូនទលីឲ្យគឺល្អខ្លាំងមែនទែនជាមួយនឹងស្លៃជួយមុខម៉ែបងប្អូនមិនថាមុនទុះមុនកបផាច់មុនកាមគឺប្រើត្រូវតែម្ដងបងប្អូនទិញយកទៅប្រើគឺល្អខ្លាំងមែនទែនជាមួយបញ្ហានៅលើផ្ទៃមុខគឺជួយបានច្រើនសម្រាប់មកកំប៉ុងហ្នឹងគឺមាន60សន្លឹកសម្រាប់ពុកម៉ែបងប្អូនប្រើហើយពុកម៉ែបងប្អូនប្រើមួយថ្ងៃមកសន្លឹកពុកម៉ែបងប្អូនប្រើបានរយៈពេល2ខែពុកម៉ែបងប្អូនប្រើបានប្រើមួយថ្ងៃមកសន្លឹកប្រើបានរយៈពេល2ខែបើ2សន្លឹកប្រើបានមួយខែចំណែកឯតម្លៃវិញគឺមកកំប៉ុងហ្នឹង35ដុល្លារអង្គចំនៅសល់30ពីសវត្ថិជួនពុកម៉ែបងប្អូនយកពីកំប៉ុងតម្លៃពេញ70អង្គចុះ55បងប្អូនបងប្អូនយកជាឈុតឆ្នាំបាត់ជាប់ខ្សែវិរី1សល័យជូនមុខ1តម្លៃពេញ70អង្គចុះ55ដូចគ្នាបងប្អូនយកលេ1សល័យជូនមុខ1តម្លៃពេញ70បងប្អូនលក់ជូនបងប្អូនតម្លៃប្រម៉ូសិននៅសល់តែ55ណាបងប្អូនហ្វ្រីសវត្ថិជួនបលែ1ឆ្នាំជាប់1ក៏តម្លៃ55ដូចគ្នាបងប្អូនសុខសប្បាយទេបងមួយរយៈនេះណាងអូនណាងសាប៊ូប្រើហើយល្អណាស់បាទអរគុណច្រើនម៉ាក់នេះបាទព្រោះលទ្ធផលនីមួយៗរបស់ក្រុមហ៊ុនឡាកម៉ូគឺមែនខ្ញុំគាត់ផ្ដោតជាមួយនឹងគុណភាពនិងសុវត្ថិភាពខ្ពស់ខ្លាំងមែនទែនសម្រាប់បងប្អូនដែលទិញយកទៅប្រើប្រាស់ទិញទៅប្រើគឺដឹងតែល្អជាមួយនឹងគុណភាពនិងសុវត្ថិភាពពួកគាត់ចម្រាញ់យកតាផលិតផលណាសុទ្ធដែលប្រើហើយគឺល្អសម្រាប់បងប្អូនដែលទិញយកទៅប្រើប្រើហើយទទួលបានជាមួយគុណភាពនិងសុវត្ថិភាពគាត់ចម្រាញ់យកតែផលិតផលដែលល្អអត់ហើយផលិតផលឡាកម៉ូគឺអត់មានដាក់ជាតិកាត់ឬក៏ជាតិបកដែលប្រើហើយឈប់ប្រើមានបញ្ហាគឺអត់ទេបងប្អូនគឺប្រើហើយគឺបានទទួលបានស្បែកខ្លួនស្បែកមុខសស្អាតសដោយសុវត្ថិភាពបងប្អូនសុខសប្បាយអត់បងបាទសុខសប្បាយតាបងសួស្តីបងបាទសួស្តីបង
ហើយពុកម៉ែបងប្អូនដែលមានបញ្ហាស្បែកមុខស្ងួតអត់មានសំណើមអត់ភ្លឺឡូពុកម៉ែបងប្អូនទិញជាមួយម៉ាស់បិទមុខ steam cell សម្រាប់ម៉ាស់បិទមុខ steam cell ហ្នឹងគឺមាន5អង្គុងសម្រាប់ពុកម៉ែបងប្អូនប្រើគឺមាន5ទីបហើយនឹងស្រោម5ទីបពីគ្នាពុកម៉ែបងប្អូនប្រើទៅមានបញ្ហានៅលើផ្ទៃមុខស្បែកមុខស្ងួតអត់មានសំណើមអត់ភ្លឺឡូពុកម៉ែបងប្អូនទិញយកទៅប្រើបងធានាឲ្យជួយបានជាមួយបញ្ហាទាំងអស់ហ្នឹងទទួលបានមកវិញគឺស្បែកមុខមានសំណើមសស្អាតភ្លឺឡូតឹងម៉ែនតាមម្ដងចំណែកតម្លៃវិញ35បងចុះសល់5អើបញ្ចុះសល់25ចេញមិញផង55ផងតម្លៃ2បាយគ្នាយូរហើយនៅស្អាតលើដើមនៅដែរហ្នឹងបងនៅតតែតែអរគុណហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាស្បែកខ្មៅខ្មៅក្រិនប្រើផលិតផលអីក៏ប្រើទៅគឺអត់សពុកម៉ែបងប្អូនបាច់ភ័យឯងឥឡូវគឺក្រុមហ៊ុនឡាកម៉ូគឺកាត់ស្តុកជាមួយនឹងឈុតស្ប៉ា VIP ជួយពុកម៉ែបងប្អូនបានជាមួយឈុតស្ប៉ា VIP ជួយពុកម៉ែបងប្អូនដែលមានបញ្ហាស្បែកខ្មៅខ្មៅក្រិនកែលែងឡើងពុកម៉ែបងប្អូនទិញយកទៅប្រើពុកម៉ែបងប្អូនស្ប៉ាលើកទី1គឺទទួលបានជាមួយគុណភាពតែម្ដងទទួលបានជាមួយស្បែកសភ្លឺឡូហើយមានសំណើមហើយទន់ទៀតធានាឲ្យពួកម៉ែបងប្អូនថ្ងៃតម្លៃក៏ធូរថ្លៃដែរពួកម៉ែបងប្អូនហើយក៏មានប្រម៉ូសិនដែរតម្លៃពេញមកអបហ្នឹងគឺ30ដុល្លារបងប្អូនបញ្ចុះនៅក្នុងការឡាយឥឡូវនេះនៅសល់តែ25ដុល្លារពីសេវាខ្លួនបើពួកម៉ែបងប្អូនយកមកបិទមុខ steam cell 1ជាមួយឈុតស្ប៉ា VIP 1បងយកឈុត2ហ្នឹងតម្លៃពេញ65អង្គចុះសល់50ដុល្លារពីសេវាដឹកជូនបើពុកម៉ែបងប្អូនយកជាមួយហ្នឹងឈុតស្ប៉ា VIP 1ឆ្នាំបាត់ចង់ខ្សែវេរី1តម្លៃពេញ65អង្គចុះនឹងសល់55ពីសេវាដឹកជូនបើពុកម៉ែបងប្អូនយកឡេ1ជាមួយនឹងឈុតស្ប៉ា VIP 1តម្លៃពេញ65ដូចគ្នាតែបងប្អូនបញ្ចុះតម្លៃនៅក្នុងការឡាយបងប្អូនឥឡូវហ្នឹងគឺនៅសល់ត្រឹមតែនេះ28ចុះឲ្យពួកម៉ែបងប្អូន3ដុល្លារទៀតបងយកលេ1ឈុតស្ប៉ា VIP 1 65អូនចូលពីពួកម៉ែបងប្អូនតា50ដុល្លារព្រីស្វាដឹកជូនតាក់ក្នុងតាក់រស់រាន់តមានប្រម៉ូសិនបិទការឡាយបិទប្រម៉ូសិនណាបងណាបងប្អូនយកសរុប3ដប3ឆ្នាំ3ពណ៌ជាមួយឈុតស្ប៉ា VIP អូនលូជូនពួកម៉ែបងប្អូនថ្លៃប្រម៉ូសិននៅសល់តែ50ដុល្លារបាក់សាប៊ូ3ឈុតស្ប៉ា VIP 1ពុកម៉ែបងប្អូនយកសាប៊ូ1ឈុតស្ប៉ា VIP 1អស់35ដុល្លារបងតោះពុកម៉ែបងប្អូនតោះចូលមកកាហ្វេធ្វើការចេញឡាយចេះស្អាតអូនណាមួយកូនក្រុមតូចនៅណាកូនក្រុមតូចពេញលុបបាត់ឲ្យញ៉ាំឆ្នាំតែគាត់ដើមដោឆ្នាំមកទៅពេលអញ្ចឹងញ៉ាំទៅដឹងតែគេឆ្នាំមុនញ៉ាំទៅអត់ទៅគេតែឆ្នាំក្រោយនេះគឺញ៉ាំទៅគេញ៉ាំគេលូក្រោយតោះតថ្ងៃនឹងចូលមកឡាយបានបន្តិចទេបងប្អូនចាប់ពីស្អែកទៅបងនឹងធ្វើការឡាយដូចមុនវិញហើយពេលថ្ងៃពេលយកគឺឡាយដូចដើមវិញហើយប្អ
អូនលែងឲ្យខកខានជាមួយនឹងការងារដូចមុនទៀតហើយខ្លះតែមានបញ្ហាយូរប្រពន្ធបងអូនឈឺនៅបាត់មុខបងអូនមកយ៉ាតែប្រពន្ធបងអូនអត់ឈឺគឺបងអូននៅតែធ្វើការឡាញដូចដើមតោះតោះហេឡូតើពុកម៉ែបងអូនថ្ងៃហ្នឹងមកឲ្យពុកម៉ែបងអូនទាំងអស់គ្នាឃើញមកបានកន្លះម៉ោងបានសពសួស្តីបងចូលមកធ្វើការចិញ្ចឹមឫស្សីបងណាមួយផងពួកម៉ែបងអូនដែលចង់បានជាមួយនឹងប្រម៉ូសិនគ្រប់មុខរបស់ក្រុមហ៊ុនឡាកាម៉ូម៉ាបងអូនធ្វើការឆាតចូលផេកណាបងប្អូននឹងទទួលបានជាមួយនឹងប្រម៉ូសិនពិសេសតែម្ដងមិនថាសាប៊ូមិនថាជស្ប៉ា VIP មិនថាម៉ាស់បិទមុខលេលខ្លួនស្លៃជូនមុខតាមបាត់ជន់គឺមានប្រម៉ូសិនក្រុមមុខទាំងអស់អត់ពុកម៉ែបងអូនទាំងអស់គ្នាអត់បានទិញក្នុងកាឡាពុកម៉ែបងអូនអាចឆាតចូលផេកគឺមានតម្លៃប្រម៉ូសិនជូនពុកម៉ែបងអូនទាំងអស់គ្នាកុំភ្លេចណាពុកម៉ែបងអូនចង់បានជាមួយប្រម៉ូសិនគឺធ្វើការឆាតចូលផេកឬក៏ពុកម៉ែបងអូនចង់ទិញយកទៅលក់បន្តពុកម៉ែបងអូនក៏ឆាតចូលផេកទៅគឺទទួលបានជាមួយប្រម៉ូសិនដូចគ្នាពុកម៉ែបងអូនសុខភាពមិនឆាយកូនក្មុំតូចបានយូរណាស់បាទបានបងតៃសុខភាពកូនកំមតឥឡូវគឺបានជាសះស្បើយដូចមុនវិញហ្នឹងបងមួយរយៈមុនហ្នឹងគឺគាត់ឈឺត្រូវទឹកទៀងប្រាសាយធំគាត់អត់ក្រៅខ្លួនក្រៅខ្លួនបានមួយថ្ងៃពីរថ្ងៃបាត់ក្រៅតែនៅខកលំមោះកខកជាប់រហូតដល់ពេលទៅតាញ៉ាំស្លឹកទឹកទឹកបាន2ដង3ដងឥឡូវលែងខកធួរតោះតោះតោះប្រមាណបងអូនអើចឹងបងអូនមកថ្ងៃហ្នឹងគឺបានតាប៉ុណ្ណឹងឯងពុកម៉ែបងអូនចាំស្អែកចាំធ្វើការឡាយជុំគ្នាមួយកូនកំមុំតូចណាពុកម៉ែបងអូនឥឡូវហ្នឹងបងអូនសូមធ្វើការបិទការឡាយណាពុកម៉ែបងអូនអរគុណបើពុកម៉ែបងអូនចង់បានជាមួយផលិតផលឡាកំមោគ្រប់មុខមិនថាយកទៅប្រើប្រាស់ឬក៏ចង់បោះដុំលក់បន្តពុកម៉ែបងអូនទាំងអស់គ្នាឆាតចូលផេកបងអូននឹងមានតម្លៃកំមោសិនពិសេសមិនថាផេករបស់បងអូនឬក៏ផេករបស់បងមេរាបងអហូឬក៏ខាងមានផ្សេងផ្សេងពុកម៉ែបងអូនអាចឆាតចូលផេកពួកគាត់គឺមានប្រម៉ូសិនគ្រប់មុខទាំងអស់សម្រាប់ផលិតផលឡាកាម៉ូម៉ែបងអូនតោះអញ្ចឹងឥឡូវបងអូនមានការប្រកាសរំលឹកពុកម៉ែបងអូនដល់គ្នាផងហើយចាំស្អែកចាំឡាយជុំគ្នាមកកូនកំមតូចទីចុងក្រោយខ្ញុំក៏អរគុណពុកម៉ែបងអូនដល់គ្នា
ការស្រឡាញ់ជួយចិត្តនិងគាំទ្រតាំងពីដើមរហូតមកដល់ឥឡូវគឺនៅតែស្រឡាញ់ជួយចិត្តនៅតែគាំទ្រដូចដើមមិនថាពួកខ្ញុំស្ងាត់មកយៈធំពួកបងប្អូននៅតែជួយគាំទ្រនៅតែស្រឡាញ់នៅតែណិតឆាត់សួរសុខទុក្ខជារៀងរាល់ថ្ងៃខ្ញុំអរគុណខ្លាំងមែនទែនពួកបងប្អូនពីចុងក្រោយខ្ញុំជូនពរពួកបងប្អូនទាំងអស់គ្នាមានលោកសបានល្អរកទីទទួលទានមានបានទៅទីចិត្តឆ្ងាយសូមជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានៅខាងទាំងទៅទាំងមកចង់បានជាមួយប្រម៉ូសិនគ្រប់មុខរបស់ផលិតផលឡាកាម៉ុងផ្លេឆាតចុះហេបាយបាយ